សួស្តីអ្នកទាំងគ្នាសូមស្វាគមន៍មកកាន់កម្មវិធីប្រអប់បៃតងនៅក្នុងថ្ងៃនេះកម្មវិធីប្រអប់បៃតងសូមលើកយកនូវប្រធានបទមួយដែលនិយាយអំពីតើអ្វីទៅគឺជាជាតិសរសៃ Fiber ជាតិសរសៃ Fiber គឺយើងតែងតែឮហើយជាប្រចាំហើយវាមានសារៈប្រយោជន៍ខ្លាំងមែនទែនទៅដល់សុខភាពរបស់យើងដែលយើងមិនធ្លាប់ដឹងនោះទេលើពីនេះទៅទៀតអាហារដែលសម្បូរទៅដោយជាតិ Fiber គឺជួយខ្លាំងមែនទែនទៅដល់សុខភាពរបស់យើងវាអាចជួយឲ្យយើងមានសុខភាពល្អហើយនឹងជួយរក្សាទម្ងន់របស់យើងការពារមិនឲ្យយើងប្រឈមមុខជាមួយនឹងជំងឺទឹកនោមផ្អែមក៏ដូចជាជំងឺសរសៃឈាមបេះដូង Fiber គឺចែកចេញជា2ក្រុមគឺក្រុមងាយរលាយនិងក្រុមមិនងាយរលាយ Fiber ដែលជាក្រុមងាយរលាយហ្នឹងគឺអាចនឹងរលាយនៅក្នុងតាក់ហើយមានសភាពដូចជាចុហួយចំណែកឯ Fiber មិនងាយរលាយហ្នឹងគឺយើងឃើញមាននៅក្នុងប្រភេទគ្រាប់ធញ្ញជាតិដូចជាក្នុងបន្លែហើយនៅលើដំឡូងសណ្ដែកជាដើមដូច្នេះដើម្បីទទួលបានសុខភាពល្អនិងជៀសផុតពីការប្រឈមមុខជាមួយនឹងជំងឺទឹកនោមផ្អែមក៏ដូចជាសរសៃឈាមបេះដូងយើងគួរតែទទួលទានប្រភេទអាហារណាដែលសម្បូរទៅដោយជាតិ Fiber សូមអរគុណសម្រាប់ការទស្សនានៅវីដេអូមួយនេះជួយជំរុញអ្នកខ្ញុំនៅវីដេអូក្រោយសូមបញ្ជាក់ផងដែរថាកម្មវិធីប្រអប់បៃតងមានចាក់ផ្សាយជូនទស្សនារៀងរាល់ថ្ងៃច័ន្ទថ្ងៃពុធនិងថ្ងៃសុក្រវេលាម៉ោង 10 ព្រឹកសូមអរគុណ